Hello everyone បាទសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីមួយទៀតហើយទាក់ទងនឹងការនិយាយអំពីម៉ោងណា telling the time អញ្ចឹងការដែលយើងនិយាយពីម៉ោងហ្នឹងបើសិនជាយើងនិយាយបែបAmerican English វាងាយទេប៉ុន្តែបើសិនជា British English វារៀងពិបាកបន្តិចវាមានចំណុចដែលយើងត្រូវចងចាំបន្តិចណាប៉ុន្តែបើយើងដឹងទាំងពីរហ្នឹងល្អបាទទាំងAmerican English ហើយនិង British English បាទអូខេអញ្ចឹងដំបូងបងប្អូនគ្នាស្គាល់ពាក្យកន្លឹះរបស់វាមួយចំនួនហើយនៅដូចជា15នាទីគេហៅថា a quarter បាទ a quarter បាទអញ្ចឹង15 minutes a quarter បានន័យថា15នាទីបាទដល់ពេល30 minutesយើងអាចនិយាយម្យ៉ាងទៀតថា half បាទ half ហ្នឹងប្រែថាកន្លះឬក៏30នាទីហ្នឹងហើយយើងពេលដែលយើងនិយាយមកយើងអានវាថា30 minutes ក៏បានយើងអានវាថា half an hour ក៏បានបាទអូខេអញ្ចឹងយើងមើលម៉ោងនេះម៉ោង7 o'clock បាទអញ្ចឹងឲ្យតែម៉ោងគត់អញ្ចឹងយើងប្រើពាក្យ o'clock បាទ o'clock 7 o'clock បានន័យថាម៉ោង7គត់នេះអត់មានលើសអត់មានខ្វះទេអញ្ចឹង7គត់បាទហ្នឹងហើយពាក្យកន្លឹះមួយចំនួនយើងមាន a quarter មាន half ហើយនឹងមាន o'clock បាទហើយនៅចុងនៃវីដេអូហ្នឹងនឹងមានការសួរហើយឆ្លើយអំពីម៉ោងដែរតែយើងប្រើសំណួរយ៉ាងម៉េចដើម្បីសួរហើយនឹងឆ្លើយអំពីម៉ោងបាទអូខេអញ្ចឹងយើងមើល clear បាទយើងរៀនជា clear វិញដើម្បីឲ្យងាយចងចាំជាងពាក្យបាទហ្នឹងហើយដូចជា10 past ហ្នឹងបានន័យថាលើស10នាទីណាលើស10នាទីបាទពីព្រោះ past ហ្នឹងគឺវាលើសវាហួសបាទលើសឬក៏ហួសហ្នឹងហើយដល់ពេល20 past លើស20នាទីបាទ25 past លើស25នាទី30 past លើស30នាទីបាទអញ្ចឹងកន្លែងនេះបើយើងចង់ដាក់ពាក្យថា minute ក៏បានយើងអត់ដាក់ក៏បានបាទឧទាហរណ៍ថា20 past ឬក៏យើងអាចនិយាយថា20 minutes past បាទអូខេអញ្ចឹងខ្ញុំឧទាហរណ៍ម៉ោងឲ្យមើលមួយនេះបើសិនយើងនិយាយធម្មតាគឺ9:10 right 9:10 បានន័យថាម៉ោង9លើស10នាទីអញ្ចឹង British គេអត់អានអញ្ចឹងទេគេអានថា10 past 9ណា10 past 9អញ្ចឹង10 past យើងមើលមកប្រែថាម៉េចប្រែថាលើស10ណា10 past 9បានន័យថាម៉ោង9លើស10នាទីបាទយើងប្រែពីក្រោយមកវិញណាបងប្អូនហ្នឹងហើយ10 past 9គឺម៉ោង9លើស10នាទីអូខេហ្នឹងហើយវារៀងមាន trick បន្តិចបាទវាមានកន្លឹះបន្តិចប៉ុន្តែមិនអីទេតើយើងទៅមុខទៀតនេះក៏ clear ដែរបាទឧទាហរណ៍ថា5 to បានន័យថាខ្វះ5នាទីហ្នឹងហើយឬក៏5 minutes to ខ្វះ5នាទីដូចគ្នាប៉ុន្តែជាទូទៅអត់សូវប្រើ minute ទេព្រោះវារៀងវែងបាទអញ្ចឹងគេប្រើថា5 to 10 to បាទអញ្ចឹង10 to គឺខ្វះ10នាទី20 to ខ្វះ20នាទី25 to ខ្វះ25នាទីបាទអញ្ចឹងយើងមើលម៉ោងនេះបើយើងអានធម្មតាបែបអាមេរិកម៉ោង9:55យើងថា 9:55 មែនទេងាយស្រួលបាទ9:55ប៉ុន្តែបែប British គឺ5 to 10បាទយើងដឹងហើយ5 to គឺខ្វះ5នាទីណា5 to 10បានន័យថាយើងប្រែពីក្រោយមកម៉ោង10ខ្វះ5នាទីមិនដែរតើនេះកន្លែងហ្នឹងបាទអញ្ចឹងម៉ោង9:55គឺវាត្រូវនឹងម៉ោង10ខ្វះ5នាទីនឹងឯងអូខេហ្នឹងហើយកាន់តែពិបាកទៅប៉ុន្តែមិនអីទេ
ពេលយើងជួបម្ដងហើយម្ដងទៀតវានឹងងាយហើយនៅពេលដែលយើងស្ដាប់គេដូចគ្នាអ្នកខ្លះគេនិយាយជា American យើងងាយស្រួលតែបើគេនិយាយជា British ក៏យើងងាយដែរឲ្យតែយើងបានដឹងណាអូខេអញ្ចឹងតោះរៀនអានម៉ោងនឹងទាំងអស់គ្នាណាខាងលើនេះជាបែប American English ហើយអក្សរពណ៌លឿងហ្នឹងជាបែប British English អូខេអញ្ចឹងម៉ោងនេះយើងហៅថា 9:15 បាទម៉ោង 9:15 នាទី 9:15 ដល់ពេល British quarter past 9 បាទយើងដឹងហើយថា quarter ហ្នឹងគឺ15នាទីអញ្ចឹងបានន័យថា9លើ15នាទីណា quarter past 9ម៉ោងនេះគឺ 2:30 half past 2បានន័យថាម៉ោង2លើសកន្លះបាទហ្នឹងហើយ 7:20 វាស្មើនឹង20 past 7 បាទបានន័យថា20ម៉ោង7លើស20នាទីហ្នឹងហើយ4:40 20 to 5 ម៉ោង5ខ្វះ20នាទីអូខេហ្នឹងហើយយើងមានពាក្យហើយនឹង clear មួយចំនួនទៀតសម្រាប់ជាការផ្ដល់ជាព័ត៌មាន giving more information ដូចជាពាក្យនឹងអញ្ចឹងយើងអានថា9 o'clock in the morning យើងដឹងហើយណា AM គឺ morning បាទហើយ PM គឺបន្ទាប់ពីម៉ោង12ទៅយើងហៅថា PM ហើយបាទអូខេអញ្ចឹងម្ដងទៀត9 AM គឺវាអត្ថន័យរបស់វាគឺ9 o'clock in the morning បាទនឹងច្បាស់លាស់តែម្ដងបាទដល់ពេល12 PM midday ហ្នឹងគឺពាក់កណ្ដាលថ្ងៃបានន័យថាថ្ងៃត្រង់ណាបាទ midday អញ្ចឹងម៉ោង12ថ្ងៃត្រង់5 PM ដែលយើងចង់ឲ្យច្បាស់គឺ5 o'clock in the afternoon បាទនៅក្នុងភាសាអង់គ្លេសម៉ោង5ល្ងាចហ្នឹងគេអត់ទាន់ហៅជាល្ងាចទេគេហៅតែរសៀលនៅឡើយទេបាទតតែម៉ោង7ឡើងទៅបានគេហៅល្ងាចបានគេហៅ evening បាទអញ្ចឹង5 PM ហ្នឹងគឺ5 o'clock in the afternoon 7 PM 7 o'clock in the evening 7:57 អញ្ចឹងបានន័យថាជិតម៉ោង8មែនទេហ្នឹងហើយអញ្ចឹងយើងប្រើ clear នេះបាន clear ល្អដែលយើងគួរប្រើ nearly 8 o'clock ឬក៏ almost 8 o'clock បាទល្អណាស់ clear ហ្នឹងបើសិនជាយើងនិយាយគឺល្អហើយយើងពេលប្រឡងឬក៏ពេលសរសេរក៏ល្អដែរអូខេ 8 to បានន័យថាម៉ោង8លើស2នាទីហ្នឹងគឺទៅតែលើសបន្តិចទេអញ្ចឹងយើងប្រើ clear នេះ just after 8បាទគឺទៅតែបន្ទាប់ពីម៉ោង8បាទទៅតែបន្ទាប់ពីម៉ោង8អូខេ just after 8ហ្នឹងហើយខ្ញុំចូលចិត្តប្រើដែរ clear ហ្នឹងបន្តមកទៀតយើងមាន11:30ដល់ពេល PM ហ្នឹងគឺបញ្ជាក់ថា at night ហ្នឹងហើយ 11:30 at night ហើយបន្តមកទៀត 12 o'clock AM ហ្នឹងហើយ12 o'clock AM ហ្នឹងគឺពាក់កណ្ដាលរំលងអាត្រាដែរអញ្ចឹងយើងហៅថា midnight ហ្នឹងគឺ mid ហ្នឹងគឺពាក់កណ្ដាលណាស់ដល់ពេល night យប់ midnight ពាក់កណ្ដាលយប់រំលងអាត្រាហ្នឹងឯងដល់ពេល midday ពាក់កណ្ដាលថ្ងៃគឺថ្ងៃត្រង់ហ្នឹងឯងបាទអូខេអញ្ចឹងយើងចូលទៅសំណួរតែម្ដងយើងអាចប្រើសំណួរនេះក៏បានសំណួរនេះក៏បានណាដូចគ្នា what's the time ឬក៏យើងអាចប្រើថា what time is it អញ្ចឹងយើងសួរមួយណាក៏បានអូខេដល់ពេលចម្លើយយើងឆ្លើយតាមនឹងទៅ it's 9 o'clock it's 9:30 it's 10 to 10 it's nearly 10 o'clock អូខេហ្នឹងហើយមេរៀននេះគឺជាមេរៀននិយាយអំពីម៉ោងហើយសង្ឃឹមថាទាំងអស់គ្នាចេះ
និយាយប្រាប់គេអំពីម៉ោងទាំង American English ទាំង British English បាទហើយយើងមាន clear មួយចំនួនដែលបានរៀនមិញហ្នឹង nearly almost midnight midday ហ្នឹងសិតតែ clear ល្អហើយអ្នកគ្នាអាចយកមកប្រើបានអូខេវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូបន្ទាប់បាយបាយ